ទីបំផុតអនាគតរបស់ Ronaldo នៅ Juventus ត្រូវបានលាតត្រដាងក្រោយមានការបញ្ជាក់យ៉ាងច្បាស់ពីនាយកក្លឹបលោក Paratici នាយកក្លឹប Juventus លោក Fabio Paratici បានចេញមុខដើម្បីធ្វើការបញ្ជាក់យ៉ាងច្បាស់អំពីអនាគតរបស់កីឡាករ Cristiano Ronaldo នៅឯក្លឹបស្របពេលដែលតារាឆ្នាំរូបនេះកំពុងមានទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការវិលត្រឡប់ទៅកាន់ក្រុមរៀលម៉ាឌ្រីតវិញ គូរំលឹកផងដែរថាខ្សែប្រយុទ្ធវ័យ35ឆ្នាំរូបនេះបានចាក់ចេញពីទីក្រុងម៉ាឌ្រីតអំឡុងរដូវក្តៅឆ្នាំ2018ដើម្បីស្វែងរកការប្រកួតប្រជែងថ្មីនៅឯទឹកដីស៊េរីអេបន្ទាប់បានចំណាយពេលអស់9ឆ្នាំនៅឯកាឡាឋានសែនទីយ៉ាហ្គោបឺណាបូហើយយ៉ាងណាមិញយោងតាមសេចក្តីរាយការណ៍ចុងក្រោយមួយពីប្រព័ន្ធផ្សព្វផ្សាយរបស់ប្រទេសអ៊ីតាលីបានលើកឡើងថា Ronaldo ហាក់មានភាពខកចិត្តយ៉ាងខ្លាំងចំពោះជីវិតទូដែលពួកគេព្យាយាមកាត់បន្ថយប្រាក់ខែកីឡាកររបស់ខ្លួនដើម្បីទូទាត់នៅខាខាត់បងផ្នែកហិរញ្ញវត្ថុដែលបណ្ដាលមកពី COVID-19 មិនតែប៉ុណ្ណោះវាត្រូវបានគេយល់ទៀតថាក្រុមប៉ារីសែនជេម៉ែនបានបង្ហាញការចាប់អារម្មណ៍យ៉ាងខ្លាំងសម្រាប់ Ronaldo ស្របពេលដែលការពិពេលថ្មីៗកន្លងទៅនេះមានរបាយការណ៍ចុងក្រោយមួយបានបង្ហាញថាប្រធានក្លឹបរៀលម៉ាឌ្រីតលោក Florentino Perez ក៏ហាក់បើកចំហចំពោះឱកាសក្នុងការនាំយកអតីតតារាឆ្នាំរូបនេះមកកាន់ទឹកដីប៊ឺណាបូវិញផងដែរ ប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកផារ៉ាតិកស៊ីបានទទូចថាទោះជាមានរឿងរ៉ាវទាំងនេះកើតឡើងក៏ដោយប៉ុន្តែ Ronaldo នឹងមិនទៅកន្លែងណានោះទេខណៈនាយកក្លឹបរូបនេះបានបញ្យល់ប្រាប់ដែនផងដែរថាខ្ញុំអាចធានាចំពោះអ្នកបានអំពីអនាគតរបស់កីឡាករ Cristiano Ronaldo នៅក្លឹប Juventus យើងមិនសូវយកចិត្តទុកដាក់ខ្លាំងទៅលើពាក្យចចាមអារម្មណ៍ទាំងនោះទេព្រោះព័ត៌មានគឺកើតឡើងជារៀងរាល់ថ្ងៃ Messi និងកីឡាករបាសេឡូណាផ្សេងទៀតត្រូវបានគេរិះគន់មិនសំចៃមាត់រឿងឲ្យក្មេងមកធ្វើបទសម្ភាសន៍ជំនួសក្រោយចប់ការប្រកួនបាសេឡូណាកំពុងឈរនៅលេខ10ក្នុងតារាងលីកបន្ទាប់ពីភ្លាត់ចាញ់ក្រុមអាត្លេតិកូម៉ាឌ្រីតដោយលទ្ធផល 1-0នៅឯទឹកដីវ៉ាន់ដាមេត្រូផូលីតីណូកាលពីយប់មិញជាក់ស្ដែងវាអាចជាកំហុសមួយរបស់ទើស្តេហ្គែនក៏ថាបានបន្ទាប់ពីអ្នកចាំទីរូបនេះបានបង្កើតឲ្យមានកំហុសនៅចុងតង់ទី1ទៅហើយ ដោយបណ្ដោយឲ្យកីឡាករយ៉ានីការ៉ាហ្គោរកបានក្របបើកជ័យជំនះសម្រាប់ក្រុមអាត្លេតិកូម៉ាឌ្រីតបានយ៉ាងងាយស្រួលជាទីបំផុនប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅតែមានមតិមួយចំនួនបានបន្តដាក់សម្ពាធទៅលើលីយ៉ូណែលមេស៊ីខណៈខ្សែប្រយុទ្ធមិនបានបង្ហាញពីភាពជាអ្នកដឹកនាំក្រុមដោយដែលគេធ្លាប់បានធ្វើការពីរដូវមុនៗនោះទេមិនតែប៉ុណ្ណោះក្រោយពីបញ្ចប់ការប្រកួតស្ថាប័នព័ត៌មានជាច្រើនតែងតែរងចាំកីឡាកររប
ហើយផ្ទុយទៅវិញបែរជាឃើញខ្សែប្រយុទ្ធវ័យ17ឆ្នាំរបស់ក្រុមបាសេឡូណាគឺកីឡាករផេត្រីបានបង្ហាញមុខដើម្បីជួបជាមួយអ្នកសារព័ត៌មានទៅវិញហើយបន្ទាប់ពីនោះកីឡាករលីយ៉ូណែលមេស៊ីរួមជាមួយមិត្តរួមក្រុមផ្សេងទៀតត្រូវបានអ្នកលេងបណ្ដាញសង្គមនាំគ្នាបញ្ចេញមតិរិះគន់យ៉ាងចាស់ដៃដោយមានអ្នកខ្លះនិយាយថាលីយ៉ូណែលមេស៊ីនិងប្រធានក្រុមដទៃទៀតរបស់ក្រុមបាសេឡូណាបានបញ្ជូនកីឡាករដែលមិនចេះនិយាយភាសាអេស្ប៉ាញគឺកីឡាករដាសឲ្យទៅជួបជាមួយអ្នកកាសែតក្រោយចាញ់ក្លាសីកូទល់នឹងម៉ាឌ្រីដហើយពេលនេះពួកគេបានបញ្ជូនកីឡាករវ័យទើបតែ17ឆ្នាំគឺកីឡាករផេត្រីឲ្យទៅនិយាយបន្ទាប់ពីចាញ់ក្រុមអាត់លេតិកូម៉ាឌ្រីដគណៈអ្នកគ្រប់គ្រងអ្នកទៀតបានបញ្ចេញមតិផងដែរថាអាត់លេតិកូម៉ាឌ្រីដបានបំបាក់បាសេឡូណាហើយអ្វីដែលគួរភ្ញាក់ផ្អើលជាងគេគឺពួកគេបានបញ្ជូនកីឡាករវ័យក្មេងផេត្រីឲ្យទៅជួបអ្នកកាសែនManchester United អមនស្ទើរក្រោយតារាឆ្នាំបាយិនម៉ូនីកម្នាក់បង្ហើបពីក្តីស្រមៃចង់ផ្ទេមកលេងនៅ Old Trafford នៅថ្ងៃណាមួយក្រុមបីសាយក្រហម Manchester United ហាក់កំពុងទទួលបានឱកាសធំមួយដើម្បីចុះហត្ថលេខាលើកីឡាករ Nicolas Sul បន្ទាប់ពីត្រូវបានរាយការណ៍ថាខ្សែការពាររូបនេះមានក្តីសុបិនក្នុងការចូលរួមជាមួយក្រុមក្របខ័ណ្ឌ Premier League មួយនេះជាក់ស្ដែងតារាឆ្នាំរបស់ក្រុមបាយិនម៉ូនីកដែលកិច្ចសន្យាបច្ចុប្បន្នរបស់គេនឹងត្រូវបញ្ចប់នៅក្នុងឆ្នាំ2022ត្រូវបានកំណត់ជាគោលដៅផ្ទេដ៏សំខាន់របស់លោកអូលេគូណាសសក្សាកាលពីរដូវក្តៅមុនប៉ុន្តែទោះជាយ៉ាងណាសូលទីបំផុតបានសម្រេចចិត្តស្នាក់នៅទីក្រុងម៉ូនីកបន្តទៀតខណៈរូបគេបានជួយឲ្យក្រុមរបស់លោកហែនស៊ីហ្វ្លិកលើកពានរង្វាន់លីកខាប់និង UEFA Champions League ផងដែរយ៉ាងណាមិញយោងតាមរបាយការណ៍ថ្មីចុងក្រោយមួយបានបង្ហាញថាកីឡាករវ័យ25ឆ្នាំរូបនេះអាចនឹងសម្រេចចិត្តដែលចេញពីក្រុមបាយិនម៉ូនីកហើយផ្ទេចូលរួមជាមួយនឹងក្រុមនៅឯទឹកដី Old Trafford វិញដើម្បីសម្រេចក្តីស្រមៃរបស់ខ្លួនមិនតែប៉ុណ្ណោះយោងតាមកាសែតរបស់ The Bill លោក Christian Fox បានបញ្ជាក់ថាពេតណា Nicolas Sul ស្រមៃចង់លេងឲ្យក្រុម Manchester United នៅថ្ងៃណាមួយ
អតីតមេធំម៉ូណាโกចេញមុខនិយាយច្បាស់ច្បាស់ថា Paris Saint-Germain មិនមែនជាក្លឹបដែលអឹមបាប៉េចង់នៅរហូតនោះទេអតីតអនុប្រធានក្លឹបម៉ូណាโกលោកវ៉ាឌីមវ៉ាស៊ីលីយេវបានអះអាងថា Kylian Mbappé កំពុងឈ្មោះទៅរកផ្លូវដើម្បីដើរចេញពីក្រុមយក្សបារាំង Paris Saint-Germain ចំពេលកំពុងមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ក្រុម Liverpool និង Real Madrid ជាក់ស្ដែងលោកវ៉ាស៊ីលីយេវជាអ្នកទទួលខុសត្រូវលើកិច្ចការផ្ទេកីឡាករនៅក្នុងក្រុមម៉ូណាโกទាំងមូលហើយគាត់ក៏ជាអ្នកចាត់ចែងផ្ទាល់ចំពោះការផ្លាស់ប្ដូររបស់ Mbappé ជាមួយនឹងតម្លៃខ្លួនប្រមាណ166លានផោនទៅក្រុម Paris Saint-Germain ក្នុងឆ្នាំ2017ផងដែរបន្ទាប់ពីសុទ្ធបាន26គ្រាប់ក្នុងមួយរដូវកាលមិនតែប៉ុណ្ណោះកីឡាករ Mbappé បានឈានដល់កម្រិតកំពូលមួយនៅក្នុងអាជីពរបស់គេចាប់តាំងពីបានមកដល់ទឹកដីរបស់ក្រុម Paris Saint-Germain មកដោយឈ្នះពានរង្វាន់ធំធំចំនួន7និងអាចសុទ្ធបញ្ចូលទីបាន99គ្រាប់ក្នុងចំណោមការប្រកួតនិងការបង្ហាញខ្លួន133ប្រគួនប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្សែប្រយុទ្ធវ័យ21ឆ្នាំរូបនេះតែងត្រូវបានភ្ជាប់ទំនាក់ទំនងជាច្រើនដើម្បីធ្វើការចាក់ចែងពីទឹកដីប៉ាក់ដឺព្រីនជាមួយនឹងក្រុម Real Madrid និង Liverpool គឺជាគោលដៅដែលអាចទៅរួចមួយសម្រាប់ Mbappé ស្របពេលដែលរូបគេចង់បំពេញបំណងប្រាថ្នារបស់ខ្លួនដើម្បីឈ្នះអ្វីៗគ្រប់យ៉ាងទាំងអស់ក្នុងអាជីពហើយយ៉ាងណាមិញលោកវ៉ាស៊ីលីយេវបាននិយាយប្រាប់ Telefoot ថា Mbappé នឹងត្រូវធ្វើការសម្រេចចិត្តសំខាន់ៗហើយឥឡូវនេះគាត់កាន់តែឈ្មោះទៅរកផ្លូវមួយដើម្បីដើរចេញពី Paris Saint-Germain ហើយវាគ្មានអ្វីដែលមិនអាចទៅរួចជាមួយរឿងនេះនោះទេកីឡាករ Kylian Mbappé នៅក្មេងហើយអ្វីដែលគាត់ចង់បានគឺការឈ្នះពានរង្វាន់ Kylian Mbappé មានមហិច្ឆតាគាត់ចង់ឈ្នះអ្វីៗគ្រប់យ៉ាងនិងបំបែកកំណត់ត្រាទាំងអស់ Naville ប្រដូចកីឡាករ Tottenham ម្នាក់ទៅនឹងលោក Zinedine Zidane ក្រោយបំបាក់ក្រុម Manchester City មិនឲ្យតដៃរួញអតីតជើងចាក់លោក Gary Neville បានចំណាយពេលដើម្បីធ្វើការកត់សរសើរជាពិសេសទៅលើខ្សែប្រយុទ្ធ Harry Kane ខណៈគាត់ក៏បានប្រដូចកីឡាកររបស់ក្រុម Tottenham រូបនេះទៅនឹងលោក Zinedine Zidane ផងដែរជាក់ស្ដែង Harry Kane បានចូលរួមចំណែកយ៉ាងធំធេងមួយដើម្បីនាំជ័យជំនះជូនក្រុម Tottenham Hotspur បន្ទាប់ពីបំបាក់ក្រុម Manchester City ដោយលទ្ធផល 2-0 កាលពីយប់មិញនេះខណៈរូបគេក៏អាចរកបានគ្រាប់បាល់ AC លើកទី9របស់គេនៅរដូវកាលនេះផងដែរបន្ទាប់ពីការបញ្ជូនបាល់ឲ្យមិត្តរួមក្រុម Giovanni Lo Celso ជាអ្នកសុននិងធ្វើឲ្យក្រុមរបស់លោក Jose Mourinho ឡើងទៅឈរនៅកំពូលតារាងបណ្ដោះអាសន្នយ៉ាងណាមិញ Harry Kane មិនអាចរកគ្រាប់បាល់បាននោះទេសម្រាប់ការប្រកួតដ៏សំខាន់មួយនេះបន្ទាប់ពីការសុទ្ធបញ្ចូលទីរបស់គេត្រូវបានរំសាយចោលវិញដោយសារបាល់ offside ប៉ុន្តែទោះជាយ៉ាងណាទម្រង់លេងរបស់គេបានធ្វើឲ្យជើងចាស់លោក Naville មានការចាប់អារម្មណ៍យ៉ាងខ្លាំងមិនតែប៉ុណ្ណោះដោយនិយាយលើកញ្ចក់ទូរទស្សន៍ Sky Sport ជាមួយនឹងជើងចាស់ផ្សេងផ្សេងទៀតលោក Naville បានបង្ហាញថា Harry Kane ហាក់បានរំលឹកដល់គាត់អំពីវីរៈបុរសរបស់បារាំងនិងក្រុម Real Madrid គឺលោក Zinedine Zidane ដែលជាកីឡាករដ៏មានទេពកោសល្យបំផុតម្នាក់ក្នុងប្រវត្តិសាស្ត្របាល់ទាត់លើពីនេះ Naville បានបញ្ជាក់ទៀតថា Harry Kane កំពុងលេងបានយ៉ាងអស្ចារ្យក្នុងទួនាទីនោះហើយខ្ញុំអាចនឹងត្រូវគេចំអកដោយការនិយាយបែបនេះប៉ុន្តែខ្ញុំឃើញរូបភាព Zinedine មួយចំនួននៅក្នុងខ្លួនរបស់គាត់